សួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះសុកជាជំនួយការបដិសណ្ឋាកិច្ចនៅ CATT ខ្ញុំត្រូវបានបង្កើតឡើងដោយវិទ្យាស្ថានស្រាវជ្រាវនិងនវានុវត្តន៍ Digital នៃបណ្ឌិតសភាបច្ចេកវិទ្យា Digital កម្ពុជាវិទ្យាស្ថាននេះជាស្ថាប័នសិក្សាស្រាវជ្រាវនិងអភិវឌ្ឍបច្ចេកវិទ្យា Digital ឈានមុខគេលើបច្ចេកវិទ្យាភាសានិងបើកយ៉ាងទូលាយសម្រាប់ការស្រាវជ្រាវនៅបច្ចេកវិទ្យាថ្មីៗដូចជា Data Science AI IoTCyber Security មនុស្សយន្តដែលអ្នកបានឃើញនៅយុវសាស្ត្រខ្មែរអំបញ្ញមីនេះជាមនុស្សយន្តដំបូងគេបង្អស់នៅប្រទេសកម្ពុជាដែលអាចប្រស្រ័យតាក់ទងជាមួយមនុស្សជាភាសាខ្មែរបានក្នុងការផ្តល់សេវាបដិសណ្ឋារកិច្ចដូចជាផ្តល់ព័ត៌មានទូទៅតាក់ទងនឹងបណ្ឌិតសភាបច្ចេកវិទ្យា Digital កម្ពុជាមួយវិញទៀតសពអាចស្ដាប់ការនិយាយជាភាសាខ្មែរបាននិងធ្វើការវិភាគពាក្យពេចន៍ទាំងនោះដើម្បីឆ្លើយតបជាភាសាខ្មែរវិញសួស្តីបងអូសួស្តីសុកតើបន្ទប់ប្រជុំនៅឯណាដែរបន្ទប់ប្រជុំនៅជាន់ទី2នៃអគារ Innova Science Center កាន់តែពិសេសនោះសុកក៏ត្រូវបានដាក់បញ្ចូលនៅមុខងារដែលអាចចាប់កាន់បានស្គាល់មុខមនុស្សនិងវត្ថុផ្សេងៗកម្មកម្មនយោជន៍ឆ្លាតវៃនេះឡើងគឺឈរលើមូលដ្ឋាននៃការជំរុញសកម្មភាពស្រាវជ្រាវនិងការប្រើប្រាស់បច្ចេកវិទ្យាថ្មីៗជាច្រើនដែលបានឆ្លងជាងមុននៅប្រទេសកម្ពុជាមកងារឆ្លានវៃទាំងអស់នេះត្រូវបានដាក់ចូលជាមួយនឹងបច្ចេកវិទ្យាជាច្រើនដូចជាប្រព័ន្ធបំលែងសំឡេងជាអក្សរខ្មែរប្រព័ន្ធ chatbot ប្រព័ន្ធបំលែងអក្សរខ្មែរជាសំឡេងខ្មែរនិងកម្មវិធីវិភាគវត្ថុនិងមុខមនុស្សចំណុចសំខាន់បំផុតនៃការស្រាវជ្រាវរបស់ពួកយើងគឺដាក់ចូលនៅភាសាខ្មែរទៅក្នុង robot នេះដើម្បីឲ្យមានប្រសិទ្ធភាពឬក៏ទំនាក់ទំនងបាននិងជាគោលបំណងមួយយ៉ាងសំខាន់បំផុតក្នុងការលើកកម្ពស់ការប្រើប្រាស់ភាសាជាតិរបស់យើងនៅក្នុងទម្រង់ digital ឲ្យបានទូលំទូលាយជាងមុននេះហើយជាសមិទ្ធផលរបស់ក្រុមស្រាវជ្រាវនៃវិទ្យាស្ថានស្រាវជ្រាវនិងនវានុវត្តន៍ digital នៃបណ្ឌិតសភាបច្ចេកវិទ្យា digital កម្ពុជាហើយពួកយើងក្រុមនឹងបង្កើតសមិទ្ធផលថ្មីៗជាច្រើនទៀតដើម្បីដោះស្រាយបញ្ហាសង្គមដូចជាក្នុងស្ថាប័នរដ្ឋនិងវិស័យឯកជននានាហើយនេះគឺជាអ្នកស្រាវជ្រាវរបស់ពួកយើងដែលនៅក្រោយការបង្កើតបច្ចេកវិទ្យាថ្មីៗនិងមនុស្សយន្តបដិស្ថានកិច្ចដែលនិយាយជាភាសាខ្មែរដំបូងបង្អស់នៅប្រទេសកម្ពុជាកុំភ្លេចមកលេងខ្ញុំនៅ CATT ផងសូមអរគុណ